ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាតេចមើលម៉ាក់អូនស្មៃអត់ស្គាល់ចោះស្ងាត់ស្ងាត់ឌីសូនីតាតែងខ្លួនមួយឈុតនេះស្អាតប្លែកភ្នែកខ្លាំងណាស់ដល់ថ្នាក់ហ្វែនហ្វែនឡើងភ្ញាក់រួចនាំគ្នានិយាយថា ចាស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរមិនតិចអ្នកទេច្បាស់ជាស្គាល់ឌីសូនីតាជាក់ជាមិនខានដែលជាតារាសម្ដែងពូកែលេងទឹកមុខពាកសម្ដីចាក់ទឹកមិនលេចឡើយហើយតារារូបនេះនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដដែលពីសំណាក់ហ្វេនហ្វេនរបស់ខ្លួនមកទល់ពេលនេះព្រមទាំងលេចមុខក្នុងកម្មវិធីតូចធំមិនដែលដាច់ឡើយ បច្ចុប្បន្នតារាសម្ដែងរូបនេះកំពុងសាងក្តីសុខក្នុងគ្រួសារតូចមួយរបស់ខ្លួនពិសេសជាមួយកូនស្រីសំឡប់ចិត្តតែម្ដងគឺស្មៃដែលមានមុខមាត់ឡើងផ្លែគួរឲ្យខ្នាញ់ខ្លាំងណាស់ដោយកូនកាត់បារាំងចឹងហើយឲ្យតែថតរូបម្ដងម្ដងគេកំរឃើញអូនស្មៃសើចញញឹមដោយក្មេងដតីណាស់ ចំណែកម្សិលមិញនេះនាថ្ងៃទី3ខែមេសាឆ្នាំ2022សូនីតាបានបង្ហោះរូបភាពប្រមាណសន្លឹកមើលទៅស្អាតតែកភ្នែកខ្លាំងណាស់ព្រមទាំងភ្ជាប់សារខ្លីមួយថារដូវកាលថ្មីជាមួយនឹងស្តាយថ្មីសំបែបមុតមុតចាមើលរួចហ្វែនហ្វែនជាច្រើននាំគ្នាចូលខមមិនព្រាតបែបនេះថា ស្អាតណាស់ឯងអើយស្អាតណាស់បងម៉េចចែឯងស្អាតម្លេះស្អាតណាស់ដូចក្រមុំអញ្ចឹងចែមើលម៉ែអាស្មៃអត់ចង់ស្គាល់ចុងម៉ាក់អូនស្មៃមែនស្អាតខ្លាំងណាស់សំណប់ចិត្តស្អាតកប់មកបងមើលមិនចង់ស្គាល់ទេម៉ាមី ស្រឡាញ់បងនិងគ្រួសារបងពេញពេញបេះដូងឃើញហើយចង់បានប្តីហ្មងផ្លែកហើយស្អាតទៀតបងចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា